លោកសែនបរៈក្រុមការងារថ្នាក់កណ្ដាលចោះជួយឃុំគោកស្រុកលើនិងជាប្រធានក្រុមការងារចោះជួយភូមិសង្កែឃុំគោកស្រុកលើស្រុកជីក្រែងខេត្តសៀមរាបនិងក្រុមការងារបានអញ្ជើញទៅសំណេះសំណាលរៀបចំធ្វើបច្ចុប្បន្នភាពសមាជិកសមាជិកាជាមួយប្រធានអនុប្រធានសាខាបពភូមិនិងប្រធានក្រុមប៉ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing Winter Melon Refreshing Cools